បាទជម្រាបសួរពុកម៉ែបងប្អូនតើសុខសប្បាយជាទេបែកគ្នាមួយរយៈបាទមួយរយៈនេះខ្ញុំមិនសូវជាបានធ្វើវីដេអូឬក៏រូបភាពបង្ហោះជូនពុកម៉ែបងប្អូនឲ្យបានមើលលេងកំសាន្តនោះទេដោយសារជាប់ភ្ញៀវគាត់កំងអីវ៉ាន់ឈុតធំធំទៅក៏រវល់តែធ្វើរហូតបាទដោយសារមានការមមាញឹកច្រើនអញ្ចឹងហាក់បានផុសរូបភាពអីផ្សេងផ្សេងទេប៉ុន្តែដោយឡែកថ្ងៃនេះខ្ញុំមានចិញ្ចៀនមួយវងដែលធ្វើពីថ្មផ្កាផុសហើយសម្រាប់ទឹកវិញគឺទឹកក្រហមបែកបាទស្រៀងទៅនឹងថ្មក្រមុនទឹកឃ្មុំដែរប៉ុន្តែមានសាច់សារាយសាច់ផ្កានៅក្នុងថ្មនឹងគឺជាថ្មក្រមុនផ្កាផុសទេប៉ុន្តែទឹកមិនមែនទឹកមាសមិនមែនទឹកក្រមៅគឺទឹកក្រហមស្រស់បាទហើយស្អាតមែនទែនសម្រាប់ថ្មនេះហើយខ្ញុំមានតិចតួចដែរទេធ្វើជាអង្កាំក៏បានធ្វើជាចិញ្ចៀនក៏បានហើយបើសិនជាពុកម៉ែបងប្អូនឃើញសាច់នេះហើយស្រឡាញ់ពេញចិត្តមាននិស្ស័យចង់បានជាអង្កាំឬក៏ចិញ្ចៀនអាចកំងបានបាទតើនៅមានបើសិនជាទៅមុខទៀតនឹងអាចអស់ពីស្តុកហើយបាទសម្រាប់ថ្មដែលស្អាតគឺមានមិនច្រើននោះទេហើយអ្នកដែលស្រឡាញ់គឺមានច្រើនអញ្ចឹងបើសិនជាពុកម៉ែបងប្អូនស្រឡាញ់ហើយកុំរងចាំអីអាចកំងមុនបានអរគុណច្រើនបាទ